ជំរាបសួរនាងខ្ញុំឈ្មោះហុកគីសៀមបច្ចុប្បន្ននាងខ្ញុំជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនភ្នំពេញគុទាវអនាម័យនាងខ្ញុំចាប់ផ្ដើមដំបូងជាជំនួយការផ្ទាល់របស់ឪពុកខ្ញុំដែលគាត់ជា founder of គុទាវភ្នំពេញក្នុងឆ្នាំ2018នាងខ្ញុំបានរៀនគ្រប់ផ្នែកនៃអាជីវកម្មរបស់ឪពុកខ្ញុំចាប់ផ្ដើមតាំងពីការផលិតទាំងការគ្រប់គ្រងនិងទំនាក់ទំនងជាមួយអតិថិជននាងខ្ញុំក្លាយទៅជា CEO of គុទាវភ្នំពេញក្នុងឆ្នាំ2021ហើយក្នុងអំឡុងពេលនោះផងដែរនាងខ្ញុំបានដឹកនាំក្រុមហ៊ុនរបស់ខ្ញុំខ្លាចទៅជាអ្នកគ្រប់គ្រងគុទាវមួយដ៏ធំដែលផ្ដោតទៅលើអនាម័យនិងគុណភាពល្អបំផុតបញ្ហាប្រឈមចម្បងដែលខ្ញុំជួបគឺការធានាបាននូវចំនួននិងគុណភាពអង្ករឲ្យបានត្រឹមត្រូវដើម្បីបំពេញតាមការព្យាករណ៍របស់ផលិតកម្មខ្ញុំហើយនិងផែនការទីផ្សាររបស់ខ្ញុំបានជំនះបញ្ហាប្រឈមទាំងនេះដោយធ្វើការយ៉ាងជិតស្និទ្ធយ៉ាងខ្លាំងជាមួយអ្នកផ្គត់ផ្គង់អង្ករហើយក៏បានចុះផ្ទាល់ជាមួយកសិករខ្មែរដើម្បីធានារក្សាបាននូវចំនួននិងគុណភាពដែលខ្ញុំត្រូវការកេរដំណែលរបស់ពុកខ្ញុំដែលបានបន្សល់ទុកឲ្យខ្ញុំគឺជាការជំរុញទឹកចិត្តយ៉ាងខ្លាំងសម្រាប់ខ្ញុំគាត់តែងតែមានបំណងចង់ផលិតសរសៃគុទាវខ្មែរមួយដែលមានគុណភាពល្អសម្រាប់ប្រជាជនខ្មែរយើងទាំងក្នុងស្រុកនិងក្រៅស្រុកខ្ញុំតែងតែគិតថាខ្ញុំនឹងបដិញ្ញាចិត្តរក្សាកេរដំណែលមួយនេះនិងសម្រេចបាននូវគោលបំណងរបស់គាត់ខ្ញុំមានមោទនភាពយ៉ាងខ្លាំងដែលជាកូនខ្មែរហើយក៏ជាអ្នកផលិតសរសៃគុទាវខ្មែរដ៏ធំមួយក្នុងប្រទេសកម្ពុជានាងខ្ញុំបដិញ្ញានឹងដឹកនាំក្រុមហ៊ុនខ្ញុំឲ្យកាន់តែខ្លាំងដោយផ្គត់ផ្គង់សរសៃគុទាវមួយដែលមានគុណភាពល្អបំផុតសម្រាប់ប្រជាជនក្នុងស្រុកនិងនាំចេញទៅលើទីផ្សារអន្តរជាតិឲ្យគេកាន់តែស្គាល់ផលិតផលខ្មែរយើងជាចុងក្រោយនាងខ្ញុំសូមឆ្លៀតឱកាសនេះថ្លែងអំណរគុណទៅកាន់ Asia Prestige CEO Excellence Award ដែលមានការជឿជាក់និងជ្រើសរើសខ្ញុំដែលជាម្ចាស់ពានក្នុងឆ្នាំ2025នេះសូមអរគុណ